ចាសួស្តីបងប្អូនថ្ងៃដែលខ្ញុំចង់បង្ហាញបងប្អូនពីរបៀបនៃការធ្វើបង្អែមគ្រាប់ខ្នោចាអញ្ចឹងដំបូងគឺយើងធ្វើការស្ងោរឲ្យសណ្តែកលឿងរបស់យើងចំនួន1ខាំសិនបងប្អូនមានថា100ក្រាមអញ្ចឹងយើងស្ងោរវាឲ្យផុយសិនចាអញ្ចឹងមុននឹងពេលយើងស្ងោរគឺយើងត្រាំវារយៈពេល1ម៉ោង2ម៉ោងដើម្បីឲ្យវាពេលដែលយើងស្ងោរទៅវាឆាប់រីកបងប្អូនចាអញ្ចឹងយើងដាក់ល្កតើទី3សន្លឹកដើម្បីយកក្លិនរបស់វាបើបងប្អូនមានឆ្នាំងចំហុយបងប្អូនអាចចំហុយក៏បានដែរចាអញ្ចឹងបងប្អូនឃើញថាសណ្តែកដែលយើងយកមកស្ងោរហ្នឹងវាឆ្អិនហើយបងប្អូនគឺវារីកហើយអញ្ចឹងយើងបិទភ្លើងមកចាអញ្ចឹងបន្ទាប់ពីយើងស្ងោរសណ្តែករបស់យើងឲ្យឆ្អិនហើយបន្ទាប់មកយើងចាប់ផ្ដើមបង្ហាញពីរបៀបធ្វើចាគឺយើងចាក់សណ្តែកនឹងចូលមកចាសណ្តែកនេះខ្ញុំបានប្រាប់ពីដំបូងដែលយើងយកទៅស្ងោរហើយបងប្អូនគឺមានទម្ងន់100ក្រាមណាមួយខាំចាបន្ទាប់មកខ្ញុំដាក់ស្ករ100ក្រាមអំបិលបន្តិចហើយនឹងខ្ទិះដូង1កំប៉ុងទូចបងប្អូនអញ្ចឹង1កំប៉ុងទូចនឹងប្រហែលជា160មីលីលីត្រយើងកូរវាសប់ចូលគ្នាតិចមកបន្ទាប់មកយើងយកវាទៅកិនបើសិនជាបងប្អូនអត់មានប្រដាប់កិនទឹកក្លុកនឹងទេបងប្អូនអាចយកទៅកូរដោយផ្ទាល់ក៏បានដែរប៉ុន្តែគ្រាន់តែថាវាអត់សូវម៉ត់ណាចាអញ្ចឹងបន្ទាប់ពីយើងកិនវាឲ្យម៉ត់ហើយយើងយកវាមកកូរលើឆ្នាំងឲ្យវាដាច់ទឹករហូតដល់យើងអាចពូតជារូបរាងបានណាបងប្អូនចាអញ្ចឹងយើងធ្វើការកូរវារហូតដល់តែវាដាច់ទឹករហូតដល់វាខាប់រហូតដល់អាចយើងនឹងធ្វើជាលុញជាស្នូលបានឬក៏លុញជាគ្រាប់ខ្នោបានដែលយើងធ្វើគ្រាប់ខ្នោហ្នឹងណាចាអញ្ចឹងឃើញថាល្បាយដែលយើងកូរហ្នឹងវាខាប់ល្អហើយបងប្អូនមានន័យថាវាដាច់ទឹកល្អហើយអញ្ចឹងយើងទុកវារហូតដល់តែវាត្រជាក់បានយើងអាចលុញជារូបរាងគ្រាប់ខ្នោបានណាបងប្អូនចាអញ្ចឹងនេះគឺជាសណ្តែកដែលយើងយកទៅកូររហូតដល់ដាច់ទឹកហើយយើងចាប់ផ្ដើមធ្វើរូបរាងរបស់វាចាអញ្ចឹងចំពោះបង្អែមគ្រាប់ខ្នោនេះបងប្អូនអាចធ្វើមូលក៏បានឬក៏អាចធ្វើទ្រវែងដោយគ្រាប់ខ្នោក៏បានដែរបងប្អូនតែខ្ញុំចង់ធ្វើវាមូលណាដើម្បីវាប្លែកបងប្អូនអាចធ្វើដោយគ្រាប់ខ្នោក៏បានដែរចាអញ្ចឹងបន្ទាប់ពីយើងលុញសណ្តែកឲ្យកើតជារូបរាងរួចហើយយើងចាប់ផ្ដើមគោះពងយកទៅពងក្រហមទេបងប្អូនអញ្ចឹងយើងដាក់ចំនួន5គ្រាប់មកចាអញ្ចឹងយើងយកទៅពងក្រហមទេចាអញ្ចឹងយើងគោះវាយកទៅពងក្រហមហើយយើងត្រងវាជាមួយនឹងកន្ត្រងមកចាអញ្ចឹងគ្នាទឹកស្កររបស់យើងនឹងវាខាប់ម៉ូមហើយបងប្អូនអញ្ចឹងយើងចាប់ផ្ដើមបង្ហាញពីរបៀបធ្វើទៅ យើងស្រង់ឲ្យលកតើចេញណា
Chàng chân đi cứ chụp bông của hòm đại dương người cu hai mình nứng chân dương đạn crop nào đại dương lôi hai nâng trôi máu crop máu cứ dương đạn về trôi từ không tức score của dương nứng chàng chân pe đại dương đạn rồi sần đai hay nâng pôn chụp nông rồi tức score bao dưỡng cứ tức score bao dưỡng cứ bao phơn mồm mồm bông ôn bao khăn tì tí chàng chân khi ta bị chấn nó bằng ôn cho dương strong việc đạn nâng tròn nó làm bay tròn tập con tránh chàng chân hơi ấy bông ôn nè chân chân chập đâm cắt cả tôi về chanh ấy bông ôn chàng chân rồi rồi lại bông ôn bằng em crop nào bỏ dưỡng chàng chân cơ sông ở quân chân chấm phu ca tam đam test na video mini tăng bị đam rồi đã chop và cho complete like share và subscribe video này đâm bây giờ tụ ban video cày tiệt cha sông ở quân chân